សូមបងប្អូនប្រុងប្រយ័ត្នចំពោះភ្លៀងផ្គររន្ទះលាយឡំនឹងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2021នេះបានចេញសេចក្តីជូនដំណឹងមួយដោយឲ្យបងប្អូនទាំងអស់សូមប្រុងប្រយ័ត្នចំពោះបាតុភូតភ្លៀងផ្គររន្ទះលាយឡំនឹងខ្យល់កន្ត្រាក់នៅថ្ងៃទី10ដល់ថ្ងៃទី17ខែសីហាឆ្នាំ2021ខាងមុខនេះក្រសួងធនធានទឹកបញ្ជាក់ថាកម្ពុជាទទួលឥទ្ធិពលពីខ្យល់មូសុងនេះដីខ្សោយដោយក្នុងនោះនៅថ្ងៃទី11ដល់ថ្ងៃទី12ខែសីហាទទួលរងឥទ្ធិពលពីជំនោរស្ពាទាបពីប្រទេសចិននិងនៅថ្ងៃទី13ដល់ថ្ងៃទី16ខែសីហាទទួលឥទ្ធិពលជ្រលងនៃប្រព័ន្ធសម្ពាធទាបដែលបានកើតឡើងនឹងអូបន្លាយលើភាគខាងជើងប្រទេសមីយ៉ាន់ម៉ាថៃឡាវនិងវៀតណាមស្ថានភាពបែបនេះធ្វើឲ្យបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលាយឡំនឹងផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្នុងនោះមានផ្នែកខ្លះនៃបណ្ដាខេត្តភាគកណ្ដាលនិងភាគខាងត្បូងនឹងមានភ្លៀងធ្លាក់ច្រើនខណៈបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបអេសានអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរនិងតំបន់មាត់សមុទ្រមានភ្លៀងក្នុងកម្រិតពីមធ្យមទៅបង្គួរជាមួយគ្នានេះដែរក្រសួងធនធានទឹកនិងឧតុនិយមសូមឲ្យបងប្អូនទាំងអស់មេត្តាប្រុងប្រយ័ត្នចំពោះបាតុភូតភ្លៀងផ្គររន្ទះលាយឡំនឹងខ្យល់កន្ត្រាក់នេះ